digital planning toolbox ហ្នឹងវាសំខាន់ដោយសារទីមួយយើងអាចបញ្ចូលទិន្នន័យជាកម្រងសំណួរយើងចង់បានអីក៏បានដែរអញ្ចឹងទៅប្រជាពលរដ្ឋអាចប្រើ app ធម្មតាតាមទូរស័ព្ទហ្នឹងឆ្លើយតបមកយើងលះទាន់ពេលវេលាហើយ accurate អញ្ចឹងធ្វើឲ្យការធ្វើផែនការហ្នឹងលឿនហើយប្រសើរជាងមុនក៏ប៉ុន្តែចំណុចសំខាន់គឺយើងត្រូវតែ verify ផ្ទៀងផ្ទាត់ឡើងវិញដោយការពិភាក្សាផ្ទាល់ជាមួយគាត់មិនមែនមានន័យថាធ្វើ digital tool នឹងហើយមិនពិភាក្សាទេអញ្ចឹងហើយបានគម្រោង Build4People គាត់ហៅ twin engine ណាម៉ាស៊ីនពីរគឺមួយ digital ហើយមួយទៀត green ecology. For me, it was informative in a way that I find that there is a new tool to this process of urban planning, and it's quite fun to do it with other students. And I really like how the software looks, even though like we have some hiccups along the way on how it works. But when we get the hang of it, it was quite fun for me.